្នុងចិត្តគិតមួមងមិនអាចសាច់ចំណងចងជីវ៉ារំកាយទេវតាមុនទេវតាអូនអាចទៅពីណាជឿងឹតងល់មកអំលះបងលឿនអាក្រក់តាមរឿងដែលហោជួរៀងផលហើយវិញស្គួននៅតែព្រួលមុខចិត្តឆាប់ជួរជីវជាតិបើមួយហើយមួយទៀតមិនចេះអស់មិនចាយចិត្តសំណោះឬអាសូរូបបងនឹងស្មោះអូនត្រង់ដងមិនដែលចិត្តខ្លួនឯងជាស្រីមុខអូនតែល្បីសំស្រាយត្រង់ធ្វើឲ្យប្រុសលោកសំប្រាប់ថ្លៃដល់ភាពអូនសាងមកពីវ័យពីដីមានមេត្តាមកសូមរត់រោគឲ្យផុតពីដីស្រីសូមឲ្យបានថ្លៃសងសងក្នុងអូនរូបផងសូមសំខ្លួនទៅអោឆ្ងាយតែសូមអោចាំជួយគ្រប់គ្រងផងប្រយ័ត្នពីវាឆ្លងដល់មួយអូនប្រយ័ត្នពីវាឆ្លងដល់មួយអូនអូនសាល្បីសំស្រាយខ្លួនមើលអត់ក្នុងលំសំប្រាក់ថ្លៃដល់ពីអូនតាមមកពីវ័យពីសេចក្ដីមេត្តាមកសូមរត់រត់អត់បាត់ពីដីស្រីសូមអត់ឡើងថ្លៃសងសងជុំអូនរូបផងត្រូវដល់ខ្លួននៅអោឆ្ងាយតែសូមអោឈប់ជួយគ្រប់គ្រងផងប្រយ័ត្នពីវាឆ្លងដល់សូមរត់